សួស្តីបងប្អូនកសិករមិត្តនៅក្នុង Facebook ទាំងអស់ដែលនិយមតាមដានpage ក៏ដូចជា Facebook របស់ខ្ញុំដែលតាក់ទងជាមួយនឹងការចែករំលែកនៅចំណេះដឹងនៃការចិញ្ចឹមមាន់ស្រែបាទហើយថ្ងៃនេះខ្ញុំសូមបង្ហាញពីទិដ្ឋភាពកូនមាន់ដែលចិញ្ចឹមតាមបច្ចេកទេសស្តង់ដាបច្ចេកទេសត្រឹមត្រូវហើយមានការយកចិត្តទុកដាក់ខ្ពស់ទៅលើការចិញ្ចឹមបាទហើយកូនមាន់នេះសូមបញ្ជាក់ថាកូនមាន់នេះគឺអាយុត្រឹមតែ10ថ្ងៃតែប៉ុណ្ណោះដែលម្ចាស់កសិកម្មគាត់បានប្រាប់ហើយឃើញថាកូនមាន់នេះមានទម្ងន់ធ្ងន់បាទការធំធាត់លឿនសុខភាពល្អបាទហើយតាក់ទងជាមួយនឹងកតាដែលគាត់ចិញ្ចឹមកូនមាន់បានល្អបែបនេះគឺទី1គឺកតាចិន័យចំណីគឺយើងត្រូវឲ្យស៊ីចំណីដែលម៉ត់ងាយរំលាយបាទហើយមានប្រូតេអ៊ីនខ្ពស់ហើយមួយទៀតគឺកម្ដៅយើងត្រូវផ្ដល់កម្ដៅឲ្យបានសមរម្យគ្រប់តម្រូវការរបស់មាន់កុំឲ្យត្រជាក់ពេកហើយកុំឲ្យក្ដៅពេកបាទតាក់ទងជាមួយកត្តាទឹកត្រូវផ្ដល់ជាទឹកស្អាតដែលយើងជាទឹកមួយដែលមិនមានមេរោគហើយត្រូវឲ្យផឹកគ្រប់គ្រាន់ហើយការសម្អាតស្នូបទឹកក៏ជាការសំខាន់បាទហើយចំពោះទឹកអាយចំណៃយើងត្រូវដាក់តាមឲ្យមានគ្រប់គ្រាន់កុំឲ្យស្នូកទឹកឬស្នូកចំណៃតិចដែលធ្វើឲ្យកូនមាន់វាផឹកស៊ីអត់បានគ្រប់គ្រាន់បាទតាក់ទងជាមួយនឹងទ្រុងយើងត្រូវធ្វើទ្រុងឲ្យទលាយបាទទលាយកុំឲ្យវាណែនពេកវាបណ្ដាលឲ្យកូនមាន់យើង stress ហើយមានការចាក់គ្នាបាទហើយចំពោះទ្រុងយើងត្រូវបិទជិតនៅពេលដែលយប់យើងបិទចិត្តកុំឲ្យវាត្រជាក់ឬក៏នៅពេលដែលមានបញ្ហាកាសធាតុត្រជាក់ឬក៏មេឃភ្លៀងយើងត្រូវបិទវាដើម្បីកុំឲ្យវាត្រូវទឹកឬក៏ត្រជាក់ហើយពេលថ្ងៃយើងអាចបើកវាឲ្យស្រះដើម្បីឲ្យមានអុកស៊ីសែនចេញចូលបានច្រើនហើយកូនមាន់វាអត់សូវអាប់អួរអញ្ចឹងកត្តាទាំងអស់នេះហើយដែលធ្វើឲ្យការថែទាំកូនមាន់របស់គាត់បានទទួលជោគជ័យហើយកូនមាន់ល្អល្អធំធាត់លឿនបាទតែអ្នកចិញ្ចឹមយកតែញយកទៅគឺអត្រាងាប់មានតិចតួចបាទហើយតាក់ទងជាមួយនឹងគុណភាពកូនមាន់នេះផងដែរក៏វាតាក់ទងអាស្រ័យទៅលើពូជផងដែរបើអញ្ចឹងការសម្រាប់សម្ងាត់ពូជរបស់គាត់គឺបានល្អគឺជាពូជមេបាដែលជាប្រភេទពូជមេបាសំពៅហើយនឹងស្គួយដែលមានដែលដុះរោមចិត្តអញ្ចឹងហើយមិនជាន់ឈាមអញ្ចឹងកត្តាទាំងអស់នេះធ្វើកូនមាន់របស់គាត់គុំសុខភាពល្អបាទគុំថត់លឿនបាទហើយអរគុណច្រើនសម្រាប់ការតាមដានហើយថ្ងៃនេះខ្ញុំចែករំលែកប៉ុណ្ណឹងហើយបើសិនបងប្អូនមានចម្ងល់បងប្អូនអាចតាក់ទងមកកាន់លេខទូរស័ព្ទរបស់ខ្ញុំឬក៏ឆាតមកក្នុង Facebook ឬក៏ Page របស់ខ្ញុំដើម្បីសួរព័ត៌មានបន្ថែមហើយសូមបងប្អូនជួយ Like ក៏ដូចជា Share Facebook ហើយនិង Page របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតទៅជាមួយនឹងបច្ចេកទេសផ្សេងផ្សេងក៏ដូចជាជាចំណេះដឹងថ្មីថ្មីដើម្បីយកទៅអភិវឌ្ឍការចិញ្ចឹមសត្វរបស់បងប្អូនឲ្យបានទទួលជោគជ័យបាទសូមអរគុណបាទ